អូខេសួស្តីថ្ងៃនេះយើងចម្លងសាលាចរិតតទៀតអីទៅលើសាលាចរិតភាសាខ្មែរផ្នែកខាងជើង K356 យើងចម្លងចេញពីអក្សរឡាតាំងមកជាអក្សរសម័យទំនើបអក្សរខ្មែរយើងហ្នឹងណាអូខេតោះអញ្ចឹងយើងមានពាក្យនៅបន្តទី1យើងមានពាក្យថាសទ្ធិសទ្ធិសស្តិ902សកៈអូខេផ្ទះស្មីកេតដល់កើតអាសាទរហ័សរហ័សឌិវិរិយៈថ្ងៃពហោនុកំរតេងអញរះគរុបន្ទូលបន្ទូលវរៈសាសមៈធូលីវរៈបាទធូលីជេងវរៈកំរតេងអញកំរតេងអញននៅក្រោមណាអញដល់ប្រប្រតយៈដល់ឈ្មះឈ្មះគឺឈ្មោះស្ដេងអញស្ដេងអាកាសលីអាកាសលង្កៈប្រេអូចាប់ដល់3វល់ហើយយើងតើសុំ clear 4បន្តចោលសិនប្រេមកស្រស៊ីស្រស៊ីហ្នឹងគឺសរសេរពាក្យខ្មែរយើងបច្ចុប្បន្នប្រសាស្ដាក់ប្រសាស្ដាក់មានថាសាលាចរិកចាសាលាចរិកអូខេផ្លេកុដផ្លេកុដចំណាបតៈបើសិនយើងនិយាយជនបទណាត្រីវិក្រមបទអាយលេនីវរៈវរៈសិលាវរៈសិលស្ដំព្រះសិលស្ដំរីអំរីអំបលខ្ញុំថ្មោក្របីអញ្ចឹងថ្មោនេះនៅភាសាបុរាណខ្មែរយើងបច្ចុប្បន្នគឺសត្វគោហើយក្របីនេះខ្ញុំតែនិយាយលេងណារួមស្រាប់មិនបដូរឈ្មោះរួមមិនបដូរតកូលតាំងពីមុនសម័យអង្គររហូតដល់សម័យអង្គររហូតដល់បច្ចុប្បន្ននៅតែក្របីដែរគឺអត់ដកគឺអត់បដូរតាណាទេមកទៀតមានដំរីដំរីស្រុកស្រេភូមិយាកមូនស្ដេងអញដល់ប្រាជ្ញជូនដល់កំរតេងអញចម្រតេងអញសូម clear ចោលត្រឹមបន្តទី8សិនកំរតេងអញដល់ស័កដល់សកដល់មកបានយើងមានពាក្យថារៀមសករៀមដល់កំរតេងអញដល់រាជដល់ កំរតេងអញដល់អចោះអចោះវុំអាចឌីអាយតៈដល់បញ្ញបញ្ចាធិកអាយតៈដល់សិស្យានុយដល់បុរោហិត12អាយជនបទដល់វយាវយាការណៈដល់ខ្ញុំបុរហិតវិធីវិធីញ៉ាំដល់មានបាច់វល់ហើយពេលនេះអូខេតោះចឹង clear ចោលត្រឹមទី12សិនកុំឲ្យបែកវល់តទៅមុខទៀតអឺសិលាចាសិលាចាដល់ដឹងធធរមៈនេះគិនីអាយយតៈដល់ជនបទនុត្រីវីក្រមបទឲ្យវរៈមត្ថុបារកៈបរកៈវរៈភោចរងកោលិះ3រងកោ3ល្អីប្រតិតិនខ្មោយលិះវីប្រតិតិនវរៈមត្ថុបរកៈសំឡោ3 16 3វនីកទឹកផឹកស្លាបវីស្លាពីដបណាអំលូអំលូគឺមលូខ្លះវីភ័យវីភ័យអូខេវីភ័យគឺ40ភ័យវីមង្គលអូខេ17សុំ clear នេះចោលសិនឲ្យងាយស្រួលមើលវ៉ាចឬក៏ពាចថ្មឹងថ្មិញថ្មងរមាំអឺថ្មិញថ្មងហ្នឹងគឺអ្នកលេងឆឹងណាឬក៏លេងថ្មិញមិនច្បាស់វងវែងដែររមាំអ្នករំចំចម្រៀងអ្នកច្រៀងមហានសាបត្រកាអាម៉ោះអាម៉ោះឬក៏ម៉ោះឬក៏អស់អាម៉ោះតិ18ក៏នៅខាងក្រោមអាម៉ោះទឹកស្រោងណា អមកទឹកស្រោងឬក៏អ្នកដាំទឹកស្រង់ស្រង់ព្រះនេះអ្នកខ្លះហៅដាំទឹកងុចនេះថ្លែងមួយវត្តមួយថ្ងៃស្រង់មួយថ្ងៃអូខេតោះមួយទៀតយើងមានតរយៈអ្នកលេងដូរតន្ត្រីគុណធគុណធរវៈគុណធរវៈអ្នកដូចជាអ្នកប្រើគ្រឿងក្អូបគុណធរវៈឬក៏អ្នកកាន់គ្រឿងក្អូបខារំលឹកយូររឿងវងវែងគួរសមដែរអូខេតោះតាមទីយើងមានសិកាសិខារាអ្នកច្រៀងសិខារាថ្មងហូតុហូតុកៈនេះថ្លែងវិវត្តមួយវត្តមួយថ្ងៃវងអាចទី20អាចឌីអ្នកប្រេដល់ឆ្កាដល់ឆ្កាចិញ្ចូលហោងទីឌីលេងកមានកគឺកលបណាលើកលបណាភ្លេជនបទគូប៊ីទ្វេនុក្រិតនុក្រិតប្រយ័ត្នថ្នាក់ប្រយ័ត្នថ្នាក់ឬក៏ប្រយ័ត្នប្រតិបៈប្រតិបៈនៅសិស្សលុះសណ្ដានលុះដល់វោអូអញ្ចឹងក្នុងនេះគេមានបន្តទី22តែណាមួយណាណាទៅធ្វើឲ្យមានរំលងដល់23អូខេតាយើងមានរធៈវរធៈវរធីវរធយៈនេះធរមៈនេះមានផលអរធៈភាអរថភា24នៅអ្នកដល់អាអហអហង្ការៈវិបតាយ៉ាច្រឡំបតាបេតាអ្នកជនបទ25ប៊ីជីចាយចាយនេះធរមៈចាយធរនេះជាតិទ្វាត្រឹមសនរៈត្រឹមសនរៈកនៅខាងក្រោមត្រឹមសនរៈហើយទ្វាត្រឹមសនរៈហ្នឹងគឺជាឋានរកទី33ណា34នេះ32 sorry ច្រឡំទ្វាត្រឹមគឺ30ហើយនរៈគឺនរកនរកចន់ទី32ណាណាណាដែរគេមិនចែកចាយធននេះគឺតជាតិនៅទ្វានរកណា ទៅសោយសុខនៅឋានរូបអីគេលុះអីគេលុះសង្ហានិងសំដានហោ។ អញ្ចឹងមកឃ្លីនេះគាត់ដាក់បតាសាចុងក្រោយគេណា ដែលចែកចាយធរណា អ្នកដែលអីផ្សេងផ្សេងហ្នឹង ដែលមិនបានជួយថែរក្សាធម៌របស់គាត់ គឺត្រូវបានធ្លាក់នរកជាន់ទី32។ អូខេតា អញ្ចឹងទ្វារត្រឹមនរកនេះនៅក្នុងតំណ។ អូខេតា អញ្ចឹងយើងមានតែប៉ុណ្្នឹងនៅក្នុងសាលាជ្រឹកមួយនេះ។ អរគុណច្រើន។